យក app ក្នុង Play Store ឬ App Store សូមជ្រើសរើសភាសាណាមួយដើម្បីងាយស្រួលក្នុងការកម្មង់ទិញបន្ទាប់មកអតិថិជនត្រូវធ្វើការបង្កើតគណនីត្រង់ចំណុចនេះគណនីរបស់ខ្ញុំបានបង្កើតរួចរាល់ខ្ញុំនឹងធ្វើការចាក់ចេញដើម្បីបង្កើតគណនីម្ដងទៀតនេះគឺជាទំព័រដែលមិនទាន់បង្កើតគណនីបន្ទាប់មកអតិថិជនអាចធ្វើការបង្កើតគណនីទៅតាម email, Facebook, WeChat និង Apple ID ខ្ញុំនឹងបង្កើតគណនីជាមួយនឹង Facebook ព្រោះវាមានភាពងាយស្រួលនិងរហ័សទាន់ចិត្តអតិថិជនអាចជ្រើសរើសទំនិញណាមួយទៅតាមតម្រូវការដោយគ្រាន់តែចុចទៅលើទំនិញរួចដាក់ចូលក្នុងកន្ត្រកសូមជ្រើសរើសពណ៌និងចំនួនដែលចង់បានរួចចុចពាក្យបន្តបន្ទាប់ពីដាក់ទំនិញចូលក្នុងកន្ត្រករួចរាល់សូមអតិថិជនចុចលើរូបកន្ត្រកដើម្បីពិនិត្យមើលមុខទំនិញដែលបានកម្មង់ប្រសិនបើមានមុខទំនិញណាមួយដែលអតិថិជនមិនពេញចិត្តអតិថិជនគ្រាន់តែអោសទំនិញមកខាងឆ្វេងរួចចុចលើពាក្យបញ្ជាក់លើមុខទំនិញដែលបានបោះបង់ជាការស្រេចបន្ទាប់ពីពិនិត្យរួចរាល់អតិថិជនត្រូវដាក់ស្នើការបញ្ជាទិញបន្ទាប់មកអតិថិជនធ្វើការកំណត់ទីតាំងចុចលើពាក្យអាសយដ្ឋានថ្មីប្រសិនបើអតិថិជនចុចលើពាក្យចាប់យកទីតាំងបច្ចុប្បន្ននោះអ្នកដឹកជញ្ជូននឹងដឹកទៅដល់ទីតាំងដែលបានកំណត់ប្រសិនបើអតិថិជនចង់ផ្លាស់ប្ដូរទីតាំងថ្មីសូមស្វែងរកទីតាំងដែលមាននៅលើផែនទីរួចដាក់ឲ្យចំសញ្ញាដៅទីតាំងពណ៌ក្រហមបន្ទាប់មកចុចលើពាក្យចាប់យកទីតាំងបច្ចុប្បន្ននោះអ្នកដឹកជញ្ជូននឹងដឹកទៅដល់ទីតាំងថ្មីដែលបានកំណត់សូមបំពេញស្រុកនឹងខណ្ឌសម្រាប់អតិថិជននៅរាជធានីភ្នំពេញអាចជ្រើសរើសវិធីទូទាត់ប្រាក់តាមការធនាគារណាមួយឬទូទាត់នៅពេលអ្នកដឹកជញ្ជូនទៅដល់សម្រាប់អតិថិជននៅតាមបណ្ដាខេត្តអាចជ្រើសរើសវិធីទូទាត់ប្រាក់តាមការធនាគារណាមួយឬជ្រើសរើស Cash on Delivery ហើយបង់ប្រាក់ទៅតាម Wing, True Money និង E-money ចុចលើពាក្យបញ្ជាក់ការបញ្ជាទិញដើម្បីពិនិត្យមើលទំនិញម្ដងទៀតសូមរង់ចាំបន្តិចនោះអ្នកដឹកជញ្ជូននឹងដឹកទំនិញទៅដល់ទីតាំងរបស់លោកអ្នកភ្លាមៗ